ូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមធ្វើបទបង្ហាញអំពីបង្កងខ្ទិះក្រឡុកជាមួយនឹងមីនេះគឺជាមីរបស់យើងមីល្ពៅបងប្អូនហើយមីនេះផងដែរគឺយើងបានធ្វើការស្រុះជាមួយនឹងទឹកក្តៅរួចរាល់ហើយយើងអត់ចង់ឲ្យចំណាយពេលយូរវីដេអូវែងដូច្នេះហើយគឺយើងបង្ហាញត្រឹមតែមីដែលយើងបានស្រុះរួចហើយនេះគឺជាខ្ទិះដូងគឺយើងច្របាច់ខ្ទិះដូងខ្លួនឯងខ្ទិះដូងសុតខ្ទិះដូងហើយនេះគឺជាបង្កងហើយបង្កងនេះគឺនាងខ្ញុំប្រើចំនួនកន្លះគីឡូចាមកតិចដូច្នេះហើយខ្ញុំប្រើចំនួនកន្លះគីឡូហើយផ្លែពោតបងប្អូននេះផ្លែពោតយើងស្ងោររួចរាល់ហើយយើងស្ងោរតែស្ងោរយើងមិនឲ្យយកលក្ខណៈជ្រុលទេណាគឺយើងយកមកឆ្អិនសាច់តែយើងអាចធ្វើការក្រឡុកញ៉ាំជាមួយនឹងបង្កងខ្ទិះរបស់យើងហើយនេះគឺជាគ្រឿងទេសនេះផងដែរគឺមានដូចជារមៀតរំដេងស្លឹកក្រូចសើចនិងគល់ស្លឹកគ្រៃនេះគឺជាគ្រឿងរបស់យើងគឺយើងមានប្រាំប៉ុណ្ណឹងមកយើងបុកបើបងប្អូនមានម៉ាស៊ីនកិនក៏កិនចោះហើយទឹកប្រេងខ្យងហើយនេះគឺជាម្សៅម្ទេសឆ្អើររបស់យើងហ្នឹងម្ទេសឆ្អើររបស់យើងគឺយើងបានធ្វើការចិញ្ច្រាំរួចរាល់ហើយហើយស្ករសម្សៅស៊ុបព្រមទាំងខ្ទឹមដែលយើងបានចិញ្ច្រាំរួចទៅបងប្អូនហើយសូមបញ្ជាក់មួយទៀតបងប្អូនចំពោះគ្រឿងនេះផងដែរបងប្អូនអាចធ្វើការដាក់ក៏បានឬមួយក៏មិនដាក់ក៏បានអ្នកខ្លះគឺគាត់អត់ចាំបាច់ចំណាយទេក្នុងការដាក់គ្រឿងនេះទេតែនាងខ្ញុំប្រើដោយសារអីដើម្បីបន្ថែមនៅឲ្យជារសនិងក្លិនឈ្ងុយព្រមទាំងពណ៌ល្អមើលហើយអ្វីដែលបងប្អូនអាចថែមបានគឺទឹកដោះគោឆៅតែបើបងប្អូនមិនចង់ដាក់ក៏មិនអីដែរទឹកដោះគោឆៅនេះបងប្អូនចាឥឡូវសូមធ្វើការតាមដានទាំងអស់គ្នាជាមួយនឹងនាងខ្ញុំគឺយើងធ្វើការដាក់ខ្លាញ់មានខ្លាញ់ទេបងប្អូនសង្កេតពីព្រេងឆាព្រេងឆាឈូករ៉ាត់របស់យើងហ្នឹងបងប្អូនព្រេងឆាល្អដែលយើងទិញពីម៉ាកហ្នឹងហើយឥឡូវគឺយើងបន្ថែមនៅម្ទេសឆាដែលយើងបានចិញ្ច្រាំមកហ្នឹងបងប្អូនយើងធ្វើការកូរវាឲ្យឡើងពណ៌បន្តិចសិនទៅយើងធ្វើការដាក់គ្រឿងបន្តបន្ថែមមកហើយទៀតហើយយើងក៏បន្ថែមនឹងខ្ទឹមចិញ្ច្រាំរបស់យើងមកគឺគ្រឿងបុករបស់យើងរំដេងរមៀតជាត្រីសាយហើយនឹងកូនស្លឹកគ្រៃយើងធ្វើការកូរឲ្យសព្វល្បាយចូលគ្នាតែមួយអញ្ចឹងបងប្អូនតាមមកគឺធ្វើការចាក់ខ្ទិះចូលតាមបីកុំឲ្យវាខ្លោចបងប្អូនឡើងឡើងឈីរំលាស់វាឲ្យឡើងព្រីបន្តិចសិនគឺយើងធ្វើការបន្ថែមទៀតឡើងព្រេងដូងហើយនឹងម្ទេសឆ្អើររបស់យើងហ្នឹងគឺឡើងព្រេងណាបងប្អូនឡើងសុបល្បាយគ្នាហើយឥឡូវទៀតយើងដាក់ខ្ទិះមួយចំនួនទៀតដើម្បីធ្វើការរំលាស់បន្ថែមទៀតចំណុចត្រង់នេះបងប្អូនគឺយើងអត់យករាវក៏ខ្លោចខ្លាំងពេកទេយើងដាក់គ្រឿងឲ្យមានល្បាយនឹងអីចឹងឲ្យគ្រឿងរបស់យើងហ្នឹងគឺឡើងខាប់បងប្អូនឥឡូវគ្រឿងទេសដែលត្រូវបន្ថែមមានជាព្រេងចងកោតតាំងទុកបងប្អូនហើយយើងធ្វើការច្របល់វាចូលគ្នាឥឡូវនេះបងប្អូនយើងបន្ថែមនៅអំបិលបន្តិចអំបិលនេះចូលដាក់ពីខាងលើណាគឺខ្ញុំអត់បានច្របល់បន្ថែមប្រាប់ថាត្រូវប្រើអំបិលដែរតែឥឡូវបងប្អូនគឺបន្ថែមតាមទៅទៀតខ្ញុំក៏ចូលចិត្តប្រើអំបិលក៏ចូលចិត្តប្រើអំបិលដែរអូខេឥឡូវបងប្អូនយើងគឺយើងចាប់ត្រាំដាក់ចូលនៅក្នុងទឹកខ្ទិះរបស់យើងបងប្អូនចាបងប្អូនឥឡូវនេះគឺយើងបន្ថែមនៅពោតស្ងោរឥឡូវគឺយើងធ្វើការច្របល់ផងយើងជាមួយនឹងបង្គាហ្នឹងឲ្យចូលអស់ច្រឡំបង្គាបងប្អូនគឺបង្កងបង្កងខ្ញុំនេះណាមិនមែនបង្កងកាយទៀតទេណាបងប្អូនគឺបង្កងយើងប៉ាត់ប៉ាត់ក្នុងសំលុយបានពីបង្កងញ៉ាំបងប្អូនរកខានចាបងប្អូនឥឡូវនេះគឺយើងធ្វើការបន្ថែមនៅមី
មីនេះគឺជាមីល្ពៅបងប្អូនមែនមីទឹកដេះដាស់ណាគឺមីល្ពៅទឹកដីអីផ្សេងៗដាក់ទៅបងប្អូនទទួលបានត្រូវហើយនេះបងប្អូនគឺរួចរាល់ហើយបងកងខ្ទិះប្រឡាក់នឹងមីមានថាមីប្រឡាក់បងកងខ្ទិះមានពោតមានអីបងប្អូនឈួយឆ្ងាញ់ហើយមើលនេះបងប្អូនអាចធ្វើញ៉ាំនឹងទទួលទាននៅផ្ទះជួបជុំគ្រួសារសម្រាប់ចុងសប្តាហ៍នេះណាបងប្អូនមីដាក់ចូលក្នុងចានមុនបងប្អូនទៅត្រូវហើយបងប្អូនឥឡូវគឺយើងធ្វើការបន្ថែមនៅគល់ខ្ទឹមហើយនិងម្ទេសបងប្អូនដែលចូលចិត្តចំណងចំណូលហើយអាចដាក់ម្ទេសឲ្យច្រើន